ខុទាំងឡាយ ចូលតាំងចិត្តស្ដាប់ឲ្យបានល្អ នាពេលចប់3ខែបន្ទាប់ពីនេះ យើងនឹងចូលនិព្វានហើយ។ អចូលនិព្វាន? ព្រះអង្គចូលនិព្វានហើយ ស្រេចតែព្រះអង្គដ៏ចម្រើន ដើម្បីភាពស្មោះត្រង់ស្រស់បំព្រងទេវតានិងមនុស្ស សូមឲ្យទ្រង់មានព្រះជន្មបន្តទៀតផង។ បានហើយអានន្ទ កុំសុំអ្វីពីយើងទៀត ពេលវេលាសម្រាប់សុំបានកន្លងផុតទៅហើយ។ តើទូបង្គំធ្វើបែបណាបើទ្រង់ចូលនិព្វានហើយនោះ? អនន្តអើយ ធម៌ដែលយើងនិយាយមិនមែនជារឿងអាត់កំបាំងទេ យើងមិនមែនជាគ្រូដែលហួងហែងវិជ្ជា ចូលឧស្សាហ៍ព្យាយាមយកចិត្តទុកដាក់សាងអំពើល្អ។ អ្នកណាមានគំនិតលើផ្លូវល្អ ហើយរស់នៅដោយការមិនប្រហែសនៅក្នុងព្រះធម៌នោះ អ្នកនោះនឹងអាចគេចផុតពីវាលវដ្តសង្សារការស្លាប់រស់ ហើយបញ្ចប់នៅទុក្ខ។ យើងនឹងសម្រាកក្រោមដើមឈើនេះ។